បាយបងប្អូនលៀងអើយសតធ្វើមិនឃើញទេសាយសក់ទៅគាត់មានកងគីក្នុងមូលហ្នឹងតែចិត្តទៅមានកងគីទៀនហើយមកនៅញ៉ាំតាមមកមិនគេមកវត្តទេវត្តណាតាចៃរបស់គេតែមិនស្គាល់ទៀនបានបាយហើយមិនទាន់បានលុយខ្លួនខ្លួនហើយតែគេខ្លួនគេមិនទាន់បានជួយខ្លួនគាត់ថ្ងៃហ្នឹងលោកបានមកចាយចាប់ពេកពេកមកតម្លៃហ្នឹងហ្នឹងគាត់យើងមិនទាន់អ្នកណាគាត់គាត់
ាន់ project ហ្នឹងបាត់ចូលចាប់ឡើងនិយាយចាប់ព័ត៌មានព័ត៌តាំងនេះចាត់ឲ្យយើងចាត់ឲ្យយើងតែគិតគាត់នេះវាការពិតវាចង់ខ្សោះខ្លួនទេតែជួយមិនជួយឲ្យយើងធ្វើប៉ុនធ្វើដល់ហើយមកជួយទៅទៅដល់ប្រៃខាងពៀនគឺជំរុញទៅដល់ចឹងដូចសុនហុងដំណើរគាត់ជូនលោកគ្រូខាងជេងតំងព្រោះមិនស្រួលបីសៃសាទុកសុតដល់វាមកខាងចង់ពុះបាច់ជេងទៅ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 เลยเต็มมันคงไม่รีจะ32 g ทรมานเลยใช่มั้ย32 g นี่ทอดพอที่ต่อไปคือเป็นออสปิดมอบัดเราไว้ครับต่อเราจะต่อไปโดนต่อไปเราเปลี่ยนแล้วมันสั่งระคนเออไม่ได้กรองเปลี่ยนอะไรเปลี่ยนโหดThank you.
បាទបងប្អូនឃ្លៀនអើយសតធ្វើមិនឃើញទេអូយយើងមិនស្អាតសោះមកទៅមានកងគីក្នុងមូលហ្នឹងគេចិត្តទៅមានកងគី